Cambodia và share và share switch và mũi và bản tham tiện đảm bay và chui xem rùa nâng lên cầm pua cá tụ tót song prà và cả tám propon digital nơi Campuchia ở cạn tại lò và xã nâng miến và sân tập hiệp pua và thân ạ đặng nom thân đi kia trên cam chưa chưa chia tha tám để giải cả đại ở prà và chỉ phải cả nơi propon và s xem tô css đi vì mình tâm để chui xem rùa và đó cá đó nhẹ và prà phần đầu tiên thêm tiếng chụp này mũi nông cá chui chấm rung cá lơ cầm búa và bạn giả ban hệ ranh với thâu được nông và tay cầm với chỉ phong đài công ca nghe sao promen digital khai bôn mis lùm ắt lơ rừng rào này đôi tờ tây bằng នេះពិធីប្រកាសដោយប្រើប្រាស់ជាផ្លូវការប្រព័ន្ធកម្ពុជាស្រីទេសាភិបាលរងធនីគារជាតិនៃកម្ពុជាបានក៏សម្គាល់ឃើញថានាយកសម័យសកលភាវូបនីយកម្មឌីជីថលបច្ចេកវិទ្យាឌីជីថលបានបោះជំហានយ៉ាងលឿនហើយបានក្លាយជាកត្តាកន្លឹះសម្រាប់ការជំរុញការក្របដណ្ដប់និងការតបភ្ជាប់សេដ្ឋកិច្ចនិងសង្គមនៅលើពិភពលោករួមទាំងកម្ពុជាឲ្យកាន់តែស្អិតល្មួតស្របពេលសេដ្ឋកិច្ចពិភពលោកក៏ដូចជានៅកម្ពុជាហាក់មានភាពល្អប្រសើរឡើង
ប្រទេសនិងក្នុងតំបន់ឲ្យកាន់តែប្រសើរបន្ថែមទៀតបើតាមលោកជំទាវជាសេរីតាមរយៈការដាក់ឲ្យប្រើប្រាស់សេវានិងឧបករណ៍ទូទាត់ថ្មីៗជាបន្តបន្ទាប់នីយបប្រមាណឆ្នាំចុងក្រោយនេះបានជួយធ្វើឲ្យប្រតិបត្តិការទូទាត់ឌីជីថលនៅកម្ពុជាមានការរីកចម្រើនគួរឲ្យកត់សម្គាល់លោកជំទាវបានបន្ថែមថាដោយមើលឃើញពីសារៈសំខាន់នៃការទូទាត់សងប្រាក់និងការចាប់យកសេវាឌីជីថលយ៉ាងឆាប់រហ័សពីសំណាក់ប្រជាពលរដ្ឋកម្ពុជាធនា
ដើម្បីសម្រួលប្រតិបត្តិការទូទាត់សងប្រាក់តាមរយៈប័ណ្ណទូទាត់នៅកម្ពុជាដើម្បីត្រួតត្រងការស្ដារសេដ្ឋកិច្ចឡើងវិញនិងការរីកចម្រើនទៅមុខការអភិវឌ្ឍប្រព័ន្ធទូទាត់ជាការងារអាទិភាពសម្រាប់ធនាគារជាតិនៃកម្ពុជាក្នុងការផ្ដល់មធ្យោបាយទូទាត់ប្រកបដោយនវានុវត្តន៍មានភាពរឹងមាំសុវត្ថិភាពនិងប្រសិទ្ធភាពដើម្បីសម្រួលការទូទាត់ពាណិជ្ជកម្មនៅក្នុងប្រទេសនិងក្នុងតំបន់ នៅក្នុងកំឡុងពេលប្រមាណឆ្នាំចុងក្រោយនេះប្រតិបត្តិការទូទាត់ឌីជីថលមានការរីកចម្រើនគួរឲ្យកត់សម្គាល់តាមរយៈការដាក់ឲ្យប្រើប្រាស់សេវានិងឧបករណ៍ទូទាត់ថ្មីៗដោយគ្រឹះស្ថានធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើនិងគ្រឹះស្ថានផ្ដល់សេវាទូទាត់សងប្រាក់ដូចជាសេវាធនាគារចល័តបានទូទាត់ខុនថាក់លេសបានទូទាត់និមិត្តការទូទាត់ចល័តនិងការទូទាត់តាម QR code ដែលកំពុងមានប្រជាប្រិយភាពនៅលើទីផ្សារបង្ហាញពីសញ្ញាវិជ្ជមានចំពោះទៅរកបដិវត្តកម្ម electronic payment នៅ ស្រុកខ្មែរមានចំនួន 79% នៃ GDP នៅប្រទេសកម្ពុជា ហើយចំនួននេះបើគិតទៅយើងគិត ហើយយើង base ហ្នឹងទៅលើ GDP 29 billion អញ្ចឹងបើយើងគុនមើលគិតថា 30 billion បើគុនមើល 1000 ដងគឺអស្ចារ្យមែនតើ ហើយបើសិនជាយើងគិតមើលប្រហែលជាលេខនេះជាតួលេខធំជាងគេនៅក្នុងពិភពលោក លោកសុកវុនប្រធានក្រុមប្រឹក្សាភិបាលសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានគូបញ្ជាក់ថាស្ថិតនៅក្នុងបរិការនៃការប្រើប្រាស់បច្ចេកវិទ្យថ្មីៗកាន់តែច្រើនការធ្វើទំនើបកម្មបច្ចេកវិទ្យារបស់ធនាគារជាតិនៃកម្ពុជាសម្រាប់ការទូទាត់សងប្រាក់ជាបន្តបន្ទាប់បានចូលរួមយ៉ាងសំខាន់ក្នុងការលើកកម្ពស់សុវត្ថិភាពនិងប្រសិទ្ធភាពសម្រាប់អ្នកប្រើប្រាស់លើពីនេះតាមរយៈការដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅប្រព័ន
tiếng mũi nơi Campuchia. Các bạn prapon ni vi
ដែលត្រូវបានដាក់ឲ្យដំណើរការជាផ្លូវការនៅកាន់តែបង្កភាពងាយស្រួលសម្រាប់អ្នកប្រើប្រាស់ក្នុងការធ្វើប្រតិបត្តិការអន្តរធនាគារបើតាមលោកសុកវឿនក៏ដាក់ឲ្យអនុវត្តប្រព័ន្ធថ្មីនេះនឹងកាន់តែជំរុញដល់អ្នកប្រើប្រាស់ទូទាំងប្រទេសជាពិសេសប្រជាពលរដ្ឋនៅតាមទីជនបទអាចប្រើប្រាស់សេវាធនាគារបានកាន់តែទូលំទូលាយដែលចូលរួមចំណែកយ៉ាងសកម្មនៅក្នុងគោលនយោបាយរបស់រដ្ឋាភិបាលដើម្បីលើកកម្ពស់បរិយាបន្នហិរញ្
ក្នុងការលើកកម្ពស់វិស័យហិរញ្ញវត្ថុទាំងមូលតាមរយៈការពង្រីកវិសាលភាពប្រតិបត្តិការរបស់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុប្រព័ន្ធកម្ពុជាស្វីសបានផ្តល់នូវអត្ថប្រយោជន៍និងភាពងាយស្រួលយ៉ាងច្រើនដល់អតិថិជនក្នុងការធ្វើប្រតិបត្តិការអន្តរធនាគារដោយអនុញ្ញាតឲ្យអតិថិជន ដែលមានកាតATM អាចធ្វើការទូទាត់ចំណាយជាមួយនឹងម៉ាស៊ីនឆូតកាតPOS ជាមួយនឹងគ្រឹះស្ថានជាសមាជិកប្រកបដោយភាពងាយស្រួលនិងឆាប់រហ័សបន្ថែមពីលើទៀតអតិថិជនក៏អាចធ្វើប្រតិបត្តិការនៅតាមម៉ាស៊ីន ATM រាប់ពាន់កន្លែងរបស់គ្រឹះស្ថានដែលជាសមាជិកប្រព័ន្ធ Cambodian Service វិច្នៅទូទាំងប្រទេសតែប្រតិបត្តិការទាំងនេះរួមមានសេវាដកប្រាក់ ទេប្រអន្តរធនាគារពិនិត្យសមតលគណនីនិងពិនិត្យរបាយការណ៍ហិរញ្ញវត្ថុសង្ខេបតាមម៉ាស៊ីន ATM ជាដើមបើតាមការកត់សម្គាល់របស់ទេសាភិបាលរងធនាគារជាតិនៃកម្ពុជានៅប៉ុន្មានឆ្នាំចុងក្រោយនេះប្រតិបត្តិការទូទាត់ Digital មានការរីកចម្រើនគួរឲ្យកត់សម្គាល់តាមរយៈការដាក់ឲ្យប្រើប្រាស់សេវានិងឧបករណ៍ទូទាត់ថ្មីៗជាបន្តបន្ទាប់ជាក់ស្ដែងនៅក្នុងឆ្នាំ 2022 កន្លងមកការទូទាត់នៅក្នុងប្រព័ន្ធអេឡិចត្រូនិកនៅទូទាំងប្រទេសកម្ពុជាមានរហូត 71,000% នៃផលិតផលក្នុងស្រុកសរុបនេះបើតាមរបាយការណ៍ដែលបង្ហាញដោយលោកជំទាវជាសេរីទេសាភិបាលរងធនាគារជាតិនៃកម្ពុជា